ตยบ่พาพอจ้าแน่มาเอ้ยบ่กรำแลมุกขี้มากร้างกะตามาเองนําจ้าหน้าพ่อมะลิฮะจ้ามาเอ้โอ้ยอะโซตมุกมาเองสะอาดชิงខ្ញុំទៅចាប់ភ្នាក់ស្អាតទេមកមកក៏ដូចកនុស្រាក់ហោះមកមកស្អាតណាឲ្យឯងមិនស្លាញ់ម៉ែទេអូយម៉ែពុកក៏ហាយគេមកឯងខ្ទេចប្រាក់ខ្ញុំអស់ហាហើយកាលហ្នឹងម៉ែដាក់ស្នាយគាត់ហ្នឹងចេះតែថាអើអាយនេះលោកសម្រស់ម៉ែតើអូយមិនដឹងលោកកន្លែងណាទេលោកអើយមើលមាត់ហើយឡើងដូចកែបមើលសាហាមាត់មើលអូយលេបឡើងកុំតំណបាន5នេះកុំចេះតែថាចាំណាអើអាយណាម៉ែថាដូចមិនដែរដឹងម៉ែនឹងម៉ែច្បាស់ជីពូទឿអូទីទៅផឹកនៅផ្ទះគាត់ទេហើយអូយជិះមើលមកវិញអាកញ្ចាស់យកលេខបែនចោលអូយលេខទៅម៉ែលេខទៅតែកោចាំបេះផ្លែមកយកមកស្រោកកោចាហើយចូលនឹងភុំមលីហ៎ម៉ែចំណាយនឹងភុំមលីទៅតែខ្ញុំស្រ័យស៊ីរីកោអីម៉ែចាម៉ែបងប្អូននៅក្រៅផ្ទះខ្ញុំហ៎មានបន្លែសាប់ក្រឹបមានដូចជាម្ទេសណឺណងតំបាំងសណ្ដែកល្អល្អណាស់បងប្អូនអើយទ្រាប់មុនណែសត្វផ្លែបែរណងមុនសិនហើអូយស៊ីស្អីអីក៏ស្អុយម្លេះលោកអើយទ្រុកបែរសង្កេះដៃសិនអីអើយណៃឆ្កួតមែនបានមកវាយក្បាលខ្ញុំហ្នឹងស៊ីស្អីផំស្អុយម្លេះក្រាប់ខ្នល់មិនចង់សាអូអីហើយស្អីហ្នឹងមានមួកបែតមែនហើយអាវភ្លៀងហ្នឹងឈួតមែនបិសាច់មកជៀវអូតាបិសាច់មកជៀវហើយមកថៃយើងមកចន្លងជិះបិសាច់ឯងកំកំកំហាអូអូអូស្អុយអូយប្រតាកុំកុំមិនហ្នឹងយកមួយទៀតចង់ចោលអើអើម៉ែបើខ្ញុំដាស់មកមិញអាយុសង្សាននេះប្រគួតប្រៃហ៎វាមិនលុបឡំបែបបាយខ្ញុំហើយខ្ញុំនិយាយថាអញ្ចែណែបងយុទ្ធបងឯងមានសង្សារហើយគឺនេះប្រគួតប្រៃមិនប្រាប់ទៅលុបឡំវាទៅដូចកាត់ឆ្លៃថាមិនអត់ម៉ែគាត់ប្រាប់ម៉ែផងម៉ែដឹងមិនកាត់ឆ្លៃថាអញ្ចែអូនយ៉េមុខនេះប្រគួតប្រៃនឹងដូចទាឡានកិនហ្នឹងពេលបងឃើញកាលណាចង់ទៅក្អួតហើយដល់ខ្ញុំសួរគាត់ថាមិនអត់ខ្ញុំសួរថាអញ្ចែហើយចាំបំមុខអ៊ុនយេអូដូចកាត់ឆៃថាមិនយត់គាត់ថាបំមុខអ៊ុនយេវិញណាឡាក់ដូចទេធីតាស្មារតអូយអារឿងនឹងទៅម្លាយសិនទៅម៉ែបិខ្ញុំដើរមកមិញណាខ្ញុំជួបបិសាច់បជាវថាបិសាច់បជាវចាបិសាច់បជាវហើយវាមកថាអីវានិយាយថាមកចំឡងទេបិសាច់អូចាប់ញ៉ាក់ឡើងផ្ទះអីម៉ែឆាប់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 អស្ឡោះសិនហេឲ្យបានម្លាយអត់បានអានងមួយម៉ែហើយចាំកូនណែបាននំឆៃសិនក៏អត់នេះហើយគុណឯងមើលច្បាស់នៅថាបិសាយបជាវហ៎ចាម៉ែមើលច្បាស់ហើយហើយមុខវាល្មមត្រង់មុខវាដូចត្រង់មុខឆ្កែអញ្ចឹងបាត់តបកផ្លេកវាវិញណាណែលៀបឡើងកំហំបើបបោមាត់វិញណាលៀបក្រែមឡើងរិចពេលហាមាត់វិញណាឡើងដូចលូហើយមានបជ្រុយកន្លែងនេះអូយមកអញ្ចឹងមុខដេកប្រែតែបងមុខដេកយើងវិញហ្នឹងអូយភ្លេចមើលមុខម៉ែដូចមែនតើអើពុកយកមកញ៉ាំឡើងផ្ទះចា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 ម៉ែឧបមាថាខ្ញុំមានលុយដុល្លារឧបមាថាខ្ញុំមិនរៀនក៏ចេះឧបមាថាខ្ញុំមិនស៊ីបាយកោរស់ឧបមាថាអ្នកស្រវឹងជួយឲ្យបងប្អូនច្រៀងបទអីទៅចេញដែរណូមីសិនម៉ែអូនមកអីនឹងពូណូមកចេញយើងឈួតនឹងអីគេនឹងស្ងៀមមកអូយ
ไอ้คนสนตปกไอ้ญาស្រូវយើងឆ្នាំនេះនិយាយពីថាល្អអើយសែនល្អចាហើយខ្ញុំនេះសង្ឃឹមថាស្រូវយើងឆ្នាំនេះណាលក់បានថ្លៃកុំឲ្យដូចឆ្នាំមុនចុះខ្ញុំក៏សង្ឃឹមចឹងដែរតបស្អាយទៅចុះត្រីតកូនតកូនយ៉ាអើយទៅណាអូខ្ញុំមកប្រមើលស្រែហើយចុះណាឯងទៅណាអូខ្ញុំទៅរកផ្លែថ្នោតចាអញ្ចឹងខ្ញុំទៅមុនណាណាចាតោះយើងឯងនឹងកូនណានៅបេះឡើង7នេះហើយខ្ញុំទៅច្រត់ត្រីនឹងបេះច្រាច់ចាចឹងនេះហ่ะកូនណាទៅចាំនឹងក្រោមនេះណាម៉ែឡើងបាទហូម៉ែចាម៉ែចាម៉ែងាមនេះទីមកអូយហើយមកជុំគ្នាល្អណោះហើយណៃទៅណាមកបេះឡើង7ដែរមកឡើងជុំគ្នាថ្មងមកអ្នកងសុំឆ្លើយខ្លៃខ្លៃហើយបើធ្វើមុខឲ្យដូចខ្មោចចូលអើចង់ធ្វើឲ្យគេណាអូយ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 ឲ្យលេងស្អីអញ្ចឹងហាលេងស្អីហានេះណាទៀតណាទៀតមកណាហាទៀតហាទៅចៃយើងហើយពួកគេកាត់អីហ្នឹងឯងឈួតជ្រុកទៅដឹងមកមកមកមិនបេះលឹកពលបែទេអូតាកូនតោះអូអ្នកកវ៉ាន់តើនោះណែអ្នកកវ៉ាន់ខំទៅចាអត់មានរឿងអីប្រាប់ខ្ញុំទេអូមាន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 ថ្ងៃមុនណាខ្ញុំទៅស្រែហើយគ្រូសានាងមលីណាចង់មកបោឈាមគ្រូសាខ្ញុំណាហេតុនេះបានចង់បោឈាមហើយជាបីសាច់ចង្ជក់ឈាមទៅដឹងអូយត្រូវម៉ាច់ថ្ងៃមុននោះឮគេល្បីថានាងម៉ៅត្រូវបិសាចជញ្ជក់ឈាមក្រដំថ្នោតណាអឺមែនតើហើយអ្នកភូមិក៏សង្ស័យដែរថាគ្រូសានាងមលីជាបិសាចជញ្ជក់ឈាមអញ្ចឹងណែឯងប្រយ័ត្នខ្លួនផងណាចាចាចានេះអញ្ចឹងខ្ញុំទៅណែឯងហើយឯងច្បាស់អត់ថានេះនំស្រ័យស៊ីលីកូអូយឯងគុំមកតែខ្ញុំនឹងមិនស្គាល់នំស្រ័យស៊ីលីកូហើយនំស្រ័យស៊ីលីកូអស់លក់ដាច់ណាអ្នកណាអ្នកណាក៏ចូលចិត្តដែរណែណែណែជិះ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 អូយហើយណែឯងមានការអីមើលតើដូចតែហេតុធម្មឡើយណែអ្នកខ្ញុំឮសូនភូមិថានៅក្នុងភូមិយើងមានក្រុមវិស័យជក់ឈាមអូយមែនទេអ្នកចាណែឯងមើលរឿងភាគច្រើនពេកទីដងរឿងអីអ្នករឿងខ្មោចឆាយជក់ឈាម2021យោបែបប្រាំមែនទេចាថតចប់ទេចប់ទេអូយតែប្រមើលអូយខ្ញុំនិយាយមែនទេនេះម៉ែហើយវាជញ្ជក់ឈាមអ្នកណាជញ្ជក់ឈាមអ្នកម៉ាន់ក្រដំខ្នោតហ៎ហើយថាម៉េចមានក្រុមបិសាចជញ្ជក់ឈាមម៉ែណៃចាអ្នកចាចាអូយខ្ញុំថតតែមើលក្នុងរឿងកូនអីហើយមានមែនចាហើយណៃយកប្រយ័ត្នប្រយែងកូនផងឲ្យដល់ព្រះប្រដាហ៎ចាអូនិយាយជាងកូនខ្ញុំណៃណាហើយនេះត្រូវមើលសិនចាចាចាអូយលោកលោកអូអ្នកកូនខ្ញុំណៃណាកូនឯងកំសាំងសឡោបានទេអីកោកចំនឹងស្អីអូអ្នកនេះចាចាចាប្រេកខ្ញុំណែណានៅក្នុងអមចាហេប្រេកខ្ញុំមិនអាចបែរថ្មប្រេកចាដឹងតាអូអ្នកប្រេកខ្ញុំណែណាផ្ទះហ៎នៅចន្លោះរត់ខ្មោចចាអស់សំណួរសួរណាស់អ្នកអើយអងបើអស់ឲ្យឡានចាំចាអូយដូចស្អីទេហើយប្តីនឹងឯងអត់មាននិយាយអីមកម៉ាត់ទេបានហើយបានហើយមានណាបោះប្រូខ្ញុំផងខ្ញុំនិយាយអីមិនស្មានដែរខ្ញុំបានមកម៉ាត់ណែនេះថ្ងៃនេះអាកាសធាតុបែបព្រួតតតតនិយមតតតតតតតណែណែនេះហើយពួកគេទៅណាធ្វើដូចមិនដឹងប្រពន្ធខ្លួនឯងទៅឯងទៀងលែនហ្នឹងហើយខ្លាំងជាងឯងប្រុសទៀតណែកូនហើយមកពួកអីនៅវត្តហ្នឹងមកទៅកូនអង្គុយចាំមិត្តភក្តិសិនម៉ែវិញមិនបានទេមកមកផ្លាច់អីមិញយីហើយខ្ញុំឯងមិនល្បីទេឯងឥឡូវមានក្រុមជជក់ឈាមអីទាំងអស់អូយអីទេមិញនៅក្នុងវត្តចេះហ៎ខ្ញុំសុំលេងតែមួយផ្លែទៅណាមិញណាបើលេងតែមួយផ្លែដល់អីឯងញ៉ាំទៅផ្ទះម៉ែធំណៃចាហេមកអើយមកអើយមកអើយមកទៅសិនមកទៅសិនមកយកមកអង្គុយមកអូហើយពួកឯងទិញនំស្រ័យស៊ីលីកូនរសជាតិអីមកខ្លះនឹងអ្ហ៎ខ្ញុំទិញរសជាតិបានវិឈូមកខ្ញុំទិញរសជាតិមឹកមកអូក្រុមទាំងមួយរសជាតិបាត់ខ្ញុំរសជាតិដើមខ្ញុំរសជាតិម្ទេស
บังพ่อหนุ่มสายซิลิโก้ช่างนะมาประเทศแต่พร้อมรอยเรียนเลยเชื่อผลิตภัณฑ์หรือประเทศไทยปัดปัดหมดแน่สรุปขยาวบะจ้องยำนุ่มสายได้ช่างคือยำนุ่มสายซิลิโก้แต่หมวยก็ยำหายยำติดยำไม่จราจราเต้าปลุกช่างนะนุ่มสไลซ์ซิลิโก้ช่าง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 สำหรับอาชีพก่อจ้องกุมารนุ่มสไลซ์ซิลิโก้ป้อนดมุเรียส้มแต่ต้องตามไล่ตูสักบนไต่ใต้จมน้ำนุ่มสไลซ์ซิลิโก้คือมีรูปเนียงเต็มชาเนี่ยที่สมกอลนุ่มสไลซ์ซิลิโก้ควรจะช่างแม่นช่างแล้วโคตรเดินหลับได้หลับเจิงตามองมันคันหลับเจิงผงพี่ซานั่งกินยัยจังไงงำงำงำโอ้ยความแต่ปางให้มันจับเชียงไว้ก่อนเชิญมามิผู้คนไหนมองจนอยู่ช่วยเชียงพี่ยงอ่ะแม่นแม่นโอ้ยติดผู้คนจิตกรงใบซาจิตโจเชียงนักแกลงไปนั่งเหรอไล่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 ปัดจมูกตกตาตั้งห้าเฮ้ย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